្រុមហ៊ុន Wayland Drop Cambodia និង Wayland Drop Thailand សហការចាប់ដៃគូជាមួយគ្នានាំចូលផលិតផល Wayland Drop ដែលជាម៉ាកល្បីមួយមកពីប្រទេសថៃចូលមកកាន់ទីផ្សារប្រទេសកម្ពុជាក្រុមហ៊ុន Wayland Drop Cambodia និង Wayland Drop Thailand បានសហការចាប់ដៃគូជាមួយគ្នានាំចូលផលិតផល Wayland Drop ដែលជាម៉ាកល្បីមួយមកពីប្រទេសថៃមានគុណភាពខ្ពស់ដោយផ្ដោតសំខាន់ទៅលើការគិតគូរអំពីសុខភាពជាចម្បងតាមលក្ខណៈស្តង់ដារចូលមកកាន់ទីផ្សារប្រទេសកម្ពុជាហើយត្រូវបានក្រុមហ៊ុនទាំងពីរប្រកាសជាផ្លូវការប្រាប់ដល់អ្នកចូលរួមដែលជាអ្នកប្រកបរបរអាជីវកម្មផ្នែកសាឡនលក់ផលិតផលតាមអនឡាញផ្សារទំនើបដៃគូពាណិជ្ជកម្មនិងតំណាងចែកចាយផលិតផលគ្រឿងសម្អាងនៅក្នុងរាជធានីភ្នំពេញដែលបានចូលរួមក្នុងសិក្ខាសាលានិងណែនាំផលិតផល Wayland Drop ដែលជាគ្រឿងសម្អាងដ៏ល្បីផលិតចេញពីរោងចក្រផ្ទាល់នៅសណ្ឋាគារ Nagawal កាលពីរសៀលថ្ងៃទី3មេសាម្សិលមិញនេះលោកស្រីអឹងកឹមឆាយអគ្គនាយិកាក្រុមហ៊ុនWayland Drop Cambodia បានបញ្ជាក់ថាក្រុមហ៊ុនរបស់លោកស្រីទទួលបានសិទ្ធិផ្ដាច់មុខពីរោងចក្រនិងក្រុមហ៊ុន Wayland Drop Thailand ក្នុងការនាំចូលនិងចែកចាយផលិតផលគ្រឿងសម្អាងនិងផលិតផលស្ប៉ារក្សាសុខភាពម៉ាកសញ្ញា Wayland Drop ដែលមានជាង10ប្រភេទរួមនឹងកាហ្វេសុខភាព Way Coffee គ្មានជាតិស្ករ 100% ដែលអ្នកមានបញ្ហាទឹកនោមផ្អែមក៏អាចទទួលទានបានដែរផលិតផលសាប៊ូបោកគក់ប្រភេទម្សៅម៉ាក Lemonនិងសាប៊ូបោកគក់ប្រភេទទឹកម៉ាក K Price ចំនួន4លីត្រនិង1លីត្រដែលជាសាប៊ូបោកគក់ប្រើបានទាំងការបោកដៃនិងម៉ាស៊ីនដែលមានគុណភាពខ្ពស់លេខ1នៅក្នុងប្រទេសថៃបើតាមការអាងរបស់លោកស្រីអឹងកឹមឆែផលិតផល Wayland Drop បានផ្ទុះខ្លាំងនៅឯប្រទេសវៀតណាមដោយមានតម្រូវការអ្នកប្រើប្រាស់ច្រើនជាងគេបំផុតនៅក្នុងចំណោមប្រទេសជាច្រើនដែល Wayland Drop មានវត្តមានដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីហើយពេលនេះ Wayland Drop ក៏បានចូលមកកាន់ទីផ្សារកម្ពុជាដើម្បីធ្វើការប្រកួតប្រជែងផងដែរលោកស្រីថាផលិតផល Wayland Drop គឺមានរោងចក្រផ្ទាល់នៅឯប្រទេសថៃតែម្ដងដែលទទួលបានជោគជ័យក្នុងរយៈពេល10ឆ្នាំមកហើយព្រោះផលិតផលនេះមានគុណភាពល្អកម្រិតស្តង់ដារនិងមានការទទួលស្គាល់ពីក្រសួងចំណីអាហារនិងក្រសួងសុខភាពរបស់ប្រទេសថៃហើយរំពឹងថាផលិតផលនេះនឹងទទួលបានការគាំទ្រនៅទីផ្សារកម្ពុជាចំណែកឯលោកឋានកនប៊ុនជីវិតនាយករោងចក្រ Wayland Drop Thailand ក៏បានឲ្យដឹងផងដែរថា Wayland Drop Thailand មានវត្តមាន10ឆ្នាំហើយនៅក្នុងប្រទេសថៃហើយមុនមកដល់ប្រទេសកម្ពុជាផលិតផលនេះបានចរាចរនៅក្នុងប្រទេសចំនួន10នៅក្នុងតំបន់អាស៊ីក៏ដូចជាប្រទេសខ្លះនៅតំបន់អឺរ៉ុបនិងប្រទេសខ្លះនៅក្នុងតំបន់អាហ្វ្រិកខាងត្បូងបើតាមលោកឋានកនប៊ុនជីវិតផលិតផល Wayland Dropផ្ដោតសំខាន់តកតោជាមួយនឹងគ្រឿងស្ប៉ាសុខភាពគ្រឿងសម្អាងថែរក្សាស្បែកទូទៅនិងរួមមានផលិតផលជាគ្រឿងឧបភោគបរិភោគហើយចំណុចសំខាន់មួយទៀត Wayland Drop ក៏មានលក់ជាប្រភេទ brand spa ដែលមានការរៀបចំជាសិតរួចជាស្រេចតែម្ដងលោកបានបន្ថែមថាអ្វីដែលលោកសម្លឹងឃើញមុនគេគឺលោកចង់បើកជាសាធារណៈនៅសាលាបណ្ដុះបណ្ដាលបានន័យថាគឺលោកចង់បើកនៅសាលាបណ្ដុះបណ្ដាលលើមុខជំនាញស្ប៉ាដើម្បីចែកជូនដល់ប្រជាជនកម្ពុជានៅជំនាញមួយនេះឲ្យចេះយ៉ាងពិតប្រាកដហើយសិស្សដែលសិក្សាចប់គឺលោកមានគម្រោងបញ្ជូនពួកគេទៅកាន់ឯក្រៅប្រទេសពិសេសប្រទេសប៉ៃអឺរ៉ុបជាមួយចំណូលយ៉ាងសមរម្យផងដែរលោកប៊ុនជីវិតបានថ្លែងរឿងនេះដោយសារតែលោកយល់ឃើញថាកម្ពុជាបច្ចុប្បន្នកំពុងតែមានការរីកចម្រើនយ៉ាងច្រើនជាមួយនឹងសំណង់ខុនដូក៏ដូចជាសន្តាគារនានាហើយវិស័យទាំងនេះហើយគឺពាក់ព័ន្ធជាមួយផលិតផលស្ប៉ារបស់ក្រុមហ៊ុនលោកតែម្ដង